Pak, ហើយនេះគឺជារថយន្តរបស់របស់ប្តីរបស់ទៀងបាទដល់អំពាក់ស្រាប់នេះគឺ Pak, terima kasih.
ហើយនៅមានមុខរបស់ប៉ុន្តែនៅនឹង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 មុខរបស់ប
ป้าลูกลูกจําเตียเลยจําเตียส่งมาชื่อไซส์ส่งมาช่วยบัญชีเอาต้องบัญชีมาน่ะบัญชีเรื่องไหนช่วยเตียเลยจําเตียส่งมาชื่อไซส์เช็คลูกป้า បាទឡើងទៅបង្កការចរចាតាមព្រិមិតហើយបារិសារមុននេះការសមត្ថកិច្ចគាត់ធ្វើការខត់ធ្វើដសារព័ត៌មានចំនួនមួយអ្នកបាទគេចូលទៅផ្នែកបាទព្រិមិតបាទឥឡូវនេះគឺគាត់បានដើរចូលទៅហើយបាទព្រិមិតបាទគាត់មិនចាក់គឺទីតាំងខាងលើនៅផ្នែកខាងមុខជុំបាទមកនេះគឺជាទិដ្ឋភាពរបស់ក្រុមការងារក្រុមការងារតបតល់បាទនៅនឹងបាទព្រិមិតបាទព្រិមិតបាទ បាទបាទចង់ជួយតាមបាទហើយខាងខ្ញុំក៏ខាងបងប្អូនអាសាព័ត៌មានខ្ញុំក៏បានចូលទៅផ្នែកខាងក្នុងដែរគឺនៅផ្នែកខាងមុខនៃបរិវេណបាទគឺអាចបានចូលទៅផ្នែកខាងក្នុងនេះកន្លែងក៏ធ្វើការដែរគឺនៅផ្នែកខាងមុខនៃបរិវេណផ្នែកខាងមុខទេមិនដែរគឺកន្លែងសាធារណៈបាទកន្លែងសាធារណៈទេបាទមិនដែរបាទ បាទបាទព្រិមិតបាទស្លោវរីរ៉ាស្លោវបាទសូមជួយចែករំលែកបន្តព្រះសូមជួយចែករំលែកបន្តផងគឺក្រុមការងារធ្វើការផ្សាយដល់បងប្អូនសាធារណជនទាំងអស់គឺត្រង់ការងារធ្វើការផ្សាយបាទបងប្អូនសាធារណជនមានច្រើនមែនទែនគឺមកដល់ចំណុចបាទផ្នែកកន្លែងជំនាញហ្នឹងក៏បាទត្រូវបានសមត្ថកិច្ចបាទគឺខត់ខ្លួនអាសាព័ត៌មានមួយចំនួនម្នាក់បាទចូលទៅផ្នែកខាងក្នុងតែម្ដងបាទ ដល់ផ្នែកខាងក្នុងតែបងនេះគឺជាទិដ្ឋភាពរួមដែលក្រុមការងារកំពុងធ្វើការផ្សាយបន្តផ្ទាល់បាទនៅចំណុចនៅខាងមុខផ្នែកជំនាញបាទទីតាំងរបស់ខ្ញុំគឺបាទសូមបាទថ្នាក់ដឹកនាំបាទសូមមេត្តាបាទជួយបាទរួចយកទៅធោះឲ្យបងប្អូនអាសាព័ត៌មានដែលគាត់ចាប់ចូលផ្នែកខាងក្នុងចំនួនម្នាក់បាទព្រមិត្តបាទបាទហើយគាត់បានចាប់បងប្អូនអាសាព័ត៌មានជួយខាងក្នុងអាសាយើងធ្វើការផ្សាយនឹងថ្ងៃនៅតាមចាំងផ្លូវ បាទតាមចាំផ្លូវនេះគឺបានបានចាត់ទៅតាមព័ត៌មានទីជួយខាងក្រុមហើយបាទយើងមិនដឹងថាគាត់ចាប់តាមព័ត៌នឹងព័ត៌បាទនេះគឺជាទិដ្ឋភាពរួមនៃក្រុមការងារផុសស៊ូទីវីនិងផុសស៊ូមីឌាបាទធ្វើការផ្សាយបន្តផ្ទាល់នៅវេលាព្រឹកបាទថ្ងៃទី8ថ្ងៃទី8បាទខែវិច្ឆិកាឆ្នាំ2026បាទតែទីតាំងនៅផ្នែកខាងមុខនិងផ្នែកជំនាញក៏បានជាធរបាទថានឹងអត្តកាលក្នុងបាទអត្តកាលថានឹងក៏បានខណ្ឌពូតាមគេតាមដងបាទប្រិមិត្តនេះបាទ បាទព្រមិត្តសូមមកជួយចែករំលែកបន្តផងហើយនេះគឺជាព័ត៌មានបាទបាទធំនៃក្រុមការងារកំពុងធ្វើការផ្សាយបន្តផ្ទាល់បាទព្រមិត្តកំពុងធ្វើការផ្សាយបន្តផ្ទាល់បាទគឺបាទបងប្អូនអាសាព័ត៌មានគឺផ្សាយពាក់ព័ន្ធនឹងរឿងដែលអាចយុតិធធម៌បាទតែករណីហ័ង្សាទេបាទហើយរឿងបាទហើយក៏សាប់តែបាទសមត្ថកិច្ចគាត់ធ្វើការខត់បាទអាសាព័ត៌មានចូលក្នុងផ្នែកខាងក្នុងតែម្ដងបាទព្រមិត្តបាទ បាទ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 
បាទព្រះមិត្តសូមបញ្ជាក់ពីក្រុមការងារធ្វើការផ្សាយដំបូងគឺពាក់ព័ន្ធនឹងករណីហ ংস ាព្រះមិត្តគឺបកនៃហ ংস ាទៅតាមដងផ្លូវសាធារណៈបាទហើយបាទទៅតាមដងផ្លូវសាធារណៈបាទហើយក្រុមការងារក៏ធ្វើការបាទធ្វើការផ្សាយបន្តកន្លែងបាទខាងមុខនៃផ្នែកនគរបាលយុទ្ធធននេះក៏ស្ដាប់តែបាទការសមត្ថកិច្ចធ្វើការខត់អាសាព័ត៌មានដាក់ចូលទៅខាងក្នុងមកដែរបាទព្រះមិត្តបាទលោកគឺកំពុងតែបាទចាប់តាមមែនទែនបាទនៅនឹងទីតាំងបាទនៃផ្នែកខាងមុខ
ខាងមុខបាទនៅអាតកាថាក៏បាទខាងពូសានគេតែម្ដងបាទប្រិមិត្តនេះបាទបាទហើយកំពុងតែយកមកជួយសៀវជួយសៀវបាទសូមមកជួយចែករំលែកបន្តផងប្រិមិត្តសូមជួយចែករំលែកបន្តផងបាទមិញមានបាទចាប់ក្រុមការងារផុសជួរដែរបាទរសាក្រុមនេះគឺចេញមកទាន់បាទប្រិមិត្តចេញមកទាន់ហើយក្រុមការងារគឺឈរនៅផ្នែកខាងមុខបាទផ្នែកខាងមុខនៃបាទផ្នែកគឺនៅទីវាសាធារណៈតែម្ដងមិនបានចូលទៅផ្នែកខាងក្នុង office បាទនៅផ្នែកបាទកន្លែងទីសាធារណៈនេះប្រិមត្តបាទបាទឥឡូវនេះគឺអ្នកសារព័ត៌មានរកខតគឺមិនទាន់ឲ្យអ្វីប្រឹងគឺមិនទាន់ឲ្យអ្វីទេបាទនៅផ្នែកខាងក្នុងឡើយប្រិមត្តនៅផ្នែកខាងក្នុងឡើយទេបាទប្រិមត្តបាទបាទឥឡូវគឺកំពុងតែធ្វើការតាមមែនទែនបាទនៅក្នុងខាងមុខបាទនៅក្នុងទីកាត់ការរបស់គាត់ឯនោះគឺបងប្អូនអ្នកសារព័ត៌មានមិនបានចូលទៅបំពេញផ្នែកខាងក្នុងឡើយប្រិមត្តគឺមិនបានបំពេញផ្នែកខាងក្នុងឡើយបាទ បាទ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 
bác khán cô tài nhau này, bác biết luôn mà luôn mà luôn mà yên mà tôi đi chứ dùm tôi đi chứ dùm tôi đi hết đi bác tâm khóa đi chắc tâm tôi đi bác tâm biết rồi chào mọi người ơi บ่ได้คือชีบัตรเทียบรวมในกองกลางยีพอสูทีวีในพอสูเรียกำปองแต่บัตรยุโรปเทียบบัตรตัวบัตรในอภัยบัตรขังมุกบัตรนั้นคือแพ้ขังมุกอันนี้บัตรแล้วก็บาร์ยุทธทอบัตรในอัตกาธานแล้วก็บาร์คันปูตะเจมันอะไรแบบนี้บ้างบ้างโดนจับตัวบัตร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 จับตัวบ
ហើយនេះគឺប៉មមានបាទបាត់ធំនៅក្នុងការងារទទួលបានបាទដែលបាទបាទសូមចាប់ណាគឺករណីដំបូងគឺកើតចេញពីបាទរឿងហង្សាដំបូងហង្សាមិនបែកគ្នាមិនបែកគ្នាតោះបែកណាគេទៅរោណាគេរោរើផើងសាបានហ្នឹងហើយបាទគឺក្រុមការងារគឺផ្សារជាប់ព័ន្ធកណីរោប្រើហង្សាដាក់គ្នាទៅវិញទៅមកបាទហើយរោក្រុមការងារធ្វើការឡាយមកដល់ថាសមត្ថកិច្ចគឺហៅពាក្យគេទាំងសងខាងមកបាទសម្រាប់សម្រួលគេនៅផ្នែកជំនាញ បាទមកថាតែខាងសមត្ថកិច្ចគាត់ធ្វើការបាទតែខ្ញុំនាំទៅបិញ្ញាណាបាទអរគុណច្រើនហើយក្រុមការងារខ្ញុំធ្វើការបញ្ចប់ការឡាយបាទត្រឹមតែប៉ុណ្ណេះបាទដោយសារតែបាទគឺមុនដំបូងក្នុងការងារធ្វើការតាមបន្តទៅគឺពាក់ព័ន្ធនឹងករណីរោបាទគឺប្រើហង្សាដាក់គ្នាទៅវិញទៅមកបាទអញ្ចឹងប្រហែលថាសូមបញ្ជាក់គឺរោហង្សាដាក់គ្នាទៅវិញទៅមកហើយក៏
bà rô hăng xa thì mau phải gọi tao ban thẩm mặt cách bà nôm một ngày chấm niến bà nôm ngày chấm niến làm bây giờ thưa ca bà thẩm lo thẩm ruột kia phải mất thưa ca thẩm lo thẩm ruột kia bàn tay có thẩm lo ngày chấm niến kia ca thẩm mặt cách bà có thưa ca đánh hay còn chắc bà là sao phải mình lại trong thằng này bà còn chắc phải mất ca tam nam từ đàng con trớ ra ca sai tua là bóc hay là phát su tv làm phát su media gần nào biết mai được cho mai được sao được trong ca nghĩa có số bà còn chắc là số mình chấp bà đi ca lại trong tập này bà miền phong miền ở bay bay phải bắt to tiết trong ca nghĩa thưa ca sai chỉ phải mất tuổi sai chỉ bắt to mà sao bắt này gần nào phải được cho mai số bà còn chôm chỉ biết liền. Thank you.